ใหม่ตั้งปีใหม่ๆมานั่นไงยิ่งไปทานเล่นคลุนเอาไปเซ็กซี่มาดองมั้งไปเอาประมาณเลยยิ่งไปทานดาวเตนามอนากระดอยเกณฑ์ทานไอ้แต่งงุนเหรอฮุดแต่งงุนไอ้บับไปสลับเจ้าตั้งปีนู้นแน่มีโกนขย่มปีนู้นขนมปัวขวานทานเปย์เมียพัดไอ้นั่งแต่ในชุมวิกวัดนั่งกวาดซับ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 มาจบมาจบซับเอ้ยซับปะได้ย้อมซับกองลานอะไรโกนย้อมวิบัตเตอร์นาเต้นะมาไงมาไงตาเอ้ยตาตายโกนย้อมปิดตูนั่งคือทาย้อมน้องวิอัดลอยเตะนะกรอก็กรอปะได้ก็สลับเจ้าไม่ไม่ไม่เปลือตักดอกน้องก็วิอัดปองใส่เก๊ยุ่งก็มาเก๊ปองเอ้ยนี่ไงยุ่งลูกเอ้ยนี่ไงไม่เป็นตังเอาดักปุกไอ้นั่งปุกมวยน่ะปุกอู้พลิกมาอ้าวอีนี่ยังนี่อัดเมียนเออพร้อมมาทายเองเออบ่ยุ่งหยุบล้างมาตะกันนี่บ่หมายใจนักขิงปุกอ้าวหมายวินนักเออไอ้เป๊กดอกเป็นนักเออไอ้ต้องหมายลุยแต่ปะดอกปะดอกอะไรแบบปั้นนานใดใดหมายไอ้ไทยยุ่งก็มาเก๊ไทยก้นអូនស្រីអូនស្រីអីខ្ញុំក៏មកអោមហេនៅផ្ទះអត់ទេហ៎មានអាណានៅផ្ទះអត់វើយអ្នកបងអូយអ្នកអូនហើយខ្ញុំប្រលឹងអីអ្នកបងមើលខ្ញុំមិនឃើញទ្វីអត់បាត់ផងប្រលឹងស្អីណែប្អូនឯងបែកយូរឯងស្មាតែខ្មោចយីយីចត់ដូចខ្មោចមិនមីអូនម៉ែម៉ែបែកបែកបងយូរឯណាកូនចៅអីវាទៅម៉ែបងអ៊ំសួរថាខ្ញុំមកនៅផ្ទះប្រាប់អ៊ំថាខ្ញុំដើរលេងបាត់អីចំសំឡេងយ៉ាងណាគេចេញពីបន្ទប់ទឹកសំឡេងចាក់ទូទួអីឯណាទូទួក៏មិនឃើញទូទួហើយចុះអាណាអាកូនទៅណាបាត់ហើយអាកូនកូនកូនម៉ែកូនហ្នឹងឯងប្រាប់កូនម៉ែស្រីឯងមីកូនកូនខ្ញុំស្រីតើបងឯងចាស់ទៅវិញអីមិនវិញទេមីអូនឯងកាលមិនទាន់មានប្តីមុខឲ្យស្រីសុទ្ធដល់តែពេលមានប្តីទៅមុខខ្ទើយវិញខ្ញុំកាត់យកប្តីហ៎កាត់តាមប្តីកាត់តាមចុះធម្មតាពេលនៅជាមួយគ្នាប្តីប្រពន្ធគេមិនមុខដូចគ្នាអូគេថាមុខឈាមរត់ឈាមរត់ចូលឈាមឈាមរត់ចូលឈាមប្តីខ្ញុំមុខប្រុសអើចាដល់ពេលឈាមចូលខ្ញុំទៅខ្ញុំមុខដូចប្រុសវិញអូប្តីខ្ញុំទៅមុខដូចស្រីហើយឥឡូវកូនទៅឯណាហើយកូននោះអត់មានចេះថានាំកូនទៅលេងផ្ទះបងផ្ទះអីអាម៉ែប្រាប់អូមកថាខ្ញុំរវល់ទៅដើរម៉ូតពេជ្រគេបាត់ហើយកូនខ្ញុំស្អាតរវល់ទៅដើរម៉ូតពេជ្រស្អីគេដើរម៉ូតពេជ្រហ៎មើលឥឡូវហៅវាមកជួបអ៊ំតិចមកមានតងើលអូយមកជួបមកអ៊ំមកម៉ែខ្មាស់អីជួបអ៊ំឯងតិចលក់មកអ៊ំឯងមើលគេដឹងទៅលើអកំបាំងមែនជំរាបសួរអ៊ំណាអ៊ំឯងមើលហ៎អ៊ំនេះនេះណានេះនេះនេះជំរាបសួរអ៊ំហើយថៃវាចង់លេងទិញមកអីវិលទីមកអីខ្ញុំអត់ដឹងវាមកពីស្លាប់វាក្របអញ្ចឹងរហូតហើយចុះអាម៉េចបានក្របអញ្ចឹងរហូតអញ្ចឹងហ៎អ៊ំសម័យដូចម៉ែខ្ញុំហ៎ម៉ែណាអ៊ំនេះហើយម៉េចក៏មិនបើកឯងស្ទាបអ៊ំឯងអូយអ៊ំមានសួរណែឯងកុំស្ទាបម៉ែឯងនឹងស្ទាបអ៊ំវាសាច់តែខុសគ្នាសាច់មួយសាច់ប្រុសសាច់មួយសាច់ស្រីអ្នកបងអ៊ំខ្ញុំសុំតោកម៉ែកុំប្រកាន់ណាចាអ៊ំឯងអត់មានពងកាន់ដូចម៉ែខ្ញុំអត់មានទេអ៊ំអត់ដែលមានពងទេតាំងកើតមករៀបស្មើបងចង់បាននេះបដោះទៅម៉ែឯងនេះកើតមកកាត់ទៅតាមប្រុសឥឡូវមើលបើកមុខមកអ៊ំខ្ញុំមុខអត់ស្អាតទេអ៊ំក៏មើលអើយស្អាតខ្មាស់ស្អីអ៊ំឯងសាច់ឈាមឯងអាណាទៅនិយាយប្រាប់គេហ្នឹងកូនខ្ញុំតាំងមកពីសាលាវិញអញ្ចឹងរហូតអ្នកបងមើលមកនេះមើលមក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 បើកមុខមកបើកមកអូយម៉ែយីហើយស្អីហ្នឹងដោះចង្អុយឡើងលើហ្នឹងហើយថៃកូននឹងវាចម្លែកមែនដោះពីកាលចម្លែកមែនវាអត់ដោះអាខាងក្រោមវាទៅដោះលើក្បាលហើយវិញហ្នឹងអ៊ំឯងមើលខ្ញុំសង្ស័យមកឲ្យម៉ែខ្ញុំហើយស្អីគេសក់ហ្នឹងមិនក៏មិនកាត់កូនចោលទៅកាត់ដោះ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 មកកាត់ដោះនេះប្រហែលខែហើយបានសក់ប៉ុណ្ណឹងសក់នេះតែ2ថ្ងៃហ្នឹងអ៊ំហា2ថ្ងៃដោះប៉ុណ្ណឹងចុះតម្រាំ100ឆ្នាំដោះប៉ុណ្ណាទៅអ៊ំដល់ដាក់កំប៉ុងជើងធូងអង្គុយទីអាឡើងចេះខ្ញុំរត់នឹកឃើញហើយឃើញគេបងអារឿងកំណត់ខូចខូចនេះຕົកមកលើខ្ញុំຕົកលើបងនេះណាថៃធ្វើអីកូនឯងកើតមកគេហៅថាកូនមាសកូនពេជ្រពេជ្រណាអ៊ំកូនមាសកូនពេជ្រអីកើតមិនទាន់បានមិនទាន់បានកើតទៅងាប់ចោលបាត់ហើយណាកូនឯងគ្រាន់តែមើលមកដុំពេជ្រទាំងមូលល្មងចាប់ពីថ្ងៃហ្នឹងចាប់ពីស្អែកទៅកូនឯងនឹងរលុយឯឯងបានរាប់ម៉ឺនរាប់លានដុល្លារយីឈ្មោះម៉េចទៅអ្នកបងបោកគេអ៊ំហៅកណិតមកហៅកណិតជាប់គុកហ្មងនេះហងកត់ប្រម៉ូទាំងគុំនេះព្រៃសសួស្ដីនេះកំភៃទុកឲ្យអ៊ំបើប៉លីចាប់
ទុកឲ្យអ៊ំអ្នកទទួលខុសត្រូវខ្ញុំខ្ជិលផុស Facebook ក៏អ៊ំប៉លីសចាប់ចាប់កូនខ្ញុំហ្នឹងប៉លីសចាប់ចាប់កូនខ្ញុំមិនចាប់អ្នកបងឥឡូវធ្វើទេធ្វើតាមចង់មានណាធំទេមកខ្លាចខ្មាស់គេម៉ែខ្មាស់អីលោកបានមកមកមកទៅតាមអ៊ំមកមកទៅតាមអ៊ំទៅឃើញហ៎មីតអូនអើយម៉ាយាយកូនយោយោយោយអើយអើយអើយចុកហ៎ចុកអីរកអីអើយគួយសិនកូនអូយមានម្ដាយនឹងចុកមកឡើងខ្ញែកូនអើយអ្នកម៉ាកូនឈឺណាកូនឈឺកូនឈឺសពពេករាងកាយអើយម៉ែវាកូនយើងមិនដឹងចកោរោគអីទេផៅមកឡើងស្អុយឲ្យលួយហាឈីសអូយចង់ចម្លងរោគទៅឲ្យវាឯងសពសពទៅលោកប៉ាកូនកូនមិនមានបំណងនោះទេកូនកូនឈឺសពថ្ងៃនេះមានអ្នកណាប៉ុនប៉ងចង់មើលជំងឺទេបើមិនមើលទេកូននឹងស្លាប់ក្នុងថ្ងៃហ្នឹងអូអីនេះគេដឹងម៉េចខ្ញុំមានគ្រូទាយឆាត់ឆាត់គ្រូទាយឆាត់ឆាត់ទាយភ្លាមងាប់ភ្លាមបាក់ចូលទាយកូនយើងចាឡាលោកប៉ាតែអាចយកទៅពេទ្យមកបាក់ទាយភ្លាមងាប់ភ្លាមប៉ុន្តែគ្រូមើលជំងឺឈឺត្រូវជាតិក្នុងថ្ងៃហ្នឹងអូយអីម៉ាច់ម៉ាច់ម៉ាច់នេះអូយកូនអត់ទោសអ្នកនេះខ្ញុំសុំទាយឲ្យមុននឹងគ្រូទាយមកដល់បាទអ្នកនេះម៉ែហីនិយាយជួយនេះផងអ្នកដូចដូចផាត់ផើយពេកនេះម៉ែចាបាទប្រពន្ធខ្ញុំប្រពន្ធចាណែណែកុំនិយាយលេងសើចច្រើនខ្ញុំចង់និយាយថាមានគ្រូអីឈឺមែនណាឈឺឈឺដល់ចិត្តទាយតែខ្ចល់ហ្នឹងខ្ញុំមានមានអីគ្រូមើលជំងឺគឺថាមើលភ្លាមអស់ប្រមាណប៉ុណ្ណាដែរអកបានឡានឡើងនាំគាត់ទៅមកកូនមកកូនមកក្មួយទៅមើលឲ្យកូនឃើញភ្លើងហើយកូនអីមកកូនអីតែប៉ុណ្្នឹងគ្រប់ទឹកវិញហើយអូយម៉ៃហេបកកាត់ចិត្តអត់ពីអូនម៉ៃខ្ញុំខ្មាស់គេណាខ្ញុំផុស Facebook ហើយហីផុសថាម៉េច See you soon KPS KPS ស្អីគេគុកប្រេសយីណែកំណុំអញភ័យវើយអត់ទៅចេះធ្វើសិនទៅបានលុយអូយម៉ែជឿតាមអ៊ំអែទេទាយមិនម៉ែហាទាយធ្វើចូលរូបអញ្ចឹងណាអលិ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 ហើយប៉ាចូលចូលលេងចូលមែនតើនៅហាចូលមែនតើទាយវាទៅអូយម៉ែខ្ញុំពិបាកចិត្តហងនេះអឺដឹងធ្វើគ្រូទាយមិនម៉ែជួយខ្ញុំតិចមកគ្រប់គ្រប់ខ្មួយអើយបារមីសក់ដោះខ្មួយមកឲ្យខ្មួយអ៊ំនាំម៉ួយមកកូនកូនទាយកូនធ្វើម៉េចពេលណាអ្នកជំងឺនឹងហាមាត់កូនស្ដោះទឹកមាត់ដាក់ចូលមាត់ចឹងម៉ែអូយមិនតាមដូចឆ្កែឯងហេទៅមកចាមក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 លោកអើយចាអូយអូយដាក់មកនៅម្ដុំមកកូនឈឺទៀះណាទៀះណីនេះទៀះណានេះទៀះទៀះទៀះនេះទៀះអូយបារមីអូយបារមីអូយបារមីមែនអ្នកម៉ាក់អើយសុំសាស្ត្រណែខ្ញុំសុំសួរបន្តិចគាត់អ្នកដែលមានបារមីហ្នឹងគាត់មនុស្សទេឬក៏ល្មៀសមនុស្សមនុស្សឥឡូវ3អ្នកមួយណាឈឺខ្ញុំឈឺលោកអ៊ំខ្ញុំសុំអួតតិចណាបាទបាទខ្ញុំសុំអួតតិចអួតហើយទៅតែជឿបាទបាទព្រោះមនុស្សខ្ញុំមិនងាយអួតទេបាទបាទចង់និយាយថាកូននេះមើលជាហើយឪពុកឈឺអញ្ចឹងពេលដែលមើលឪពុកឈឺម្ដាយនឹងងាប់ហេហេហើយមិនតែអញ្ចឹងគ្រូជាតម្លាប់បើសិនចង់ឲ្យកូនរស់ម្ដាយត្រូវបោជាអញ្ចឹងបាទជិះចោលវាងាប់ទៅហេអ្នកម៉ាក់កូនគ្រូជាតម្លាប់បាទកូននេះចូលទៅតាមស្រួលមើលអត់ជាទេតោះតាឪពុកនឹងចាប់ជើងអោសទៅអូយកូនដល់វាឪពុកអីតែរស់កូនអើយមេធាវីមេអ្នកម៉ាក់លោកប៉ាអូប្រមាណម៉ែត្រមេអូប្រមាណម៉ែត្រអោសត្រឹម1ម៉ែត្រកន្លះបានហើយអឺ1ម៉ែត្រកូនមែនទេកូនអូជាសោជីវិតកូនអើយធ្វើម៉េចធ្វើឲ្យសោជីវិតកូនសំខាន់កូនបានជាកូនឯងឈប់ឈប់កូនស្រេះខ្ទោបសម្ពុតសិនខ្លាច់លិចកូនជឿកូនសឹកតាគូបន្តិចកូនជាតិចតិចលោកប៉ាអឺមកកូនមកអូខេអើយធ្វើម៉េចឲ្យកូននឹងសោជីវិតនេះយីកូននេះបើអូតា2ម៉ែត្រទៀតមិនបាច់អស់លុយទៅថៃដាច់ប៉ិតទៅហ៎ហោចាចាចាកូនចូលចាប់ដើមធូបនេះចាឈប់ឈប់ធូបកុំអាខ្ញុំអុជធូបញាប់យកកំប៉ុងជើងធូបមកខ្ញុំដោតក្បាលកូនខ្ញុំហ្មងខ្ញុំភ្លេចយកកំប៉ុងជើងធូបមកអើយលោកប៉ាប្រយ័ត្នឆេះសក់កូនណាអូខ្ញុំឆេះតែកូនសក់នោះសក់សក់ពាក់នេះអញដឹងហើយលើកដៃប្រណមលើកដៃប្រណមបងកូនទេចូលចូលកូនចូលចូលកូនចូលចូលកូនចូលគ្រូចាញ់ទៅវិញបាត់ឡើយទីទេក្បាលខ្ញុំចាំស្ដាប់ចាំស្ដាប់អីលោកគ្រូអីលូនឹងឆ្កែអញ្ចឹងនេះខ្មោចឆ្កែចូលអូមកដល់បីខាងណានឹងឆ្កែចោអេបែរកូនខ្លាចម៉ៃខ្ញុំតើអីបាទរមៃខាងឆ្កែអ្នកខ្លាចណាតែតែតែ
ខ្ញុំខ្ញុំតងហៅខាងណាមកតងហៅខាងនេះគៀនផ្ទះនេះមកកូនគៀនផ្ទះសូមអញ្ជើញប្រឡឹងគៀនផ្ទះប្រឡឹងអីគេជប់មានអ្នកស្លាប់អីកុំមកកុំមកចូលចូលសូមអញ្ជើញអ៊ូវូវូអ៊ូម៉ែដល់មកហើយបាទបាទ3ឆ្កែហ្នឹងចង់និយាយបាទ3ឆ្កែហ្នឹងឆ្កែបរាំងឬក៏ឆ្កែខ្មែរមិនងាយមានទេណាមិនងាយមានទេអើយអ្នកម៉ែទ្រាំកូនទ្រាំទ្រាំចូលអ្នកចូលទៅយើងចូលហើយចង់ស្អីចូលណាមានរឿងអីចូលមកអូយណែអើយអ្នកគ្រូវិញបាទ3ហើយបាទ3បាទ3កូនខ្ញុំពេលវាកើតមកដំបូងហ្នឹងគឺវាហេងណាស់វាមានលៀបណាស់ដល់តែពេលវាអាយុចិត្តកំមវាទៅជាឈឺបាទពេលតែវាកើតមកភ្លាមហេងណាស់ខ្ញុំលក់ផ្ទះអស់3បាទខ្ញុំនៅខ្ទមហើយម៉ែវានេះគេដេញពីរោងចក្រចាអូឥឡូវវាចាប់ដើមឈឺឥឡូវហេងពេលអត់អីហូបទេលោកគ្រូជួយផងកូននឹងឈឺតាំងចឹងហើយតែទៅពេលងាប់ងាប់ម៉ែអើអូយយកធ្វើម៉េចឲ្យមិនដោះគ្រួយងាប់តកូនកុំឲ្យងាប់ម៉ែអើនេះម៉ែម៉ាក់កូននៅក្មេងខ្ចីអ្នកម៉ាអ្នកម៉ាទៅមុនកូនទៅធ្វើម៉េចក៏ដោយឥឡូវឲ្យកូនខ្ញុំឈីឲ្យពីរអ្នកខ្ញុំរស់ដែរទៅខ្ញុំមានលុយចិញ្ចឹមកូនឲ្យងាប់ងាប់អ្នកនំអត់អាណាគេអ្នកនំតោះតោះតោះអូអត់ទេកូននឹងចង់ធ្វើដល់តែបាយសៃមក100ថ្នាក់មកថ្នាក់10ម៉ែត្រហើយវាឡើងដល់ជាន់ទី10នឹងហើយ100ម៉ែត្រអុចធូកឲ្យហក់មកក្រមមកបានរស់ងាប់ហើយងាប់ហើយម៉ែងាប់ដែរណាបាយសៃ10ម៉ែត្រមកជាន់មកជាន់តែខ្ញុំចង់ប្រាប់ពីអាការៈរបស់វាវាហ្វ្រីភ្លើងវាយកដៃលុកឆក់ហ្មងអ្នកគ្រូអើយធ្វើម៉េចទៅអូម្ដាយធំវាមកយោអីចឹងហ៎ឯងតែព្រីភ្លើងខ្ញុំលូកក៏ឆក់ដូចឈួតឥឡូវធ្វើម៉េចទៅចឹងឥឡូវឲ្យដេកឲ្យគាត់ជីបាហ្មងកូនអ្នកគ្រូខ្ញុំជីបាជីបាដេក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 លឿនដេកដេកដេកមានតែម្យ៉ាងទៀតឯកូននេះដល់គ្រូចាញ់ទៅតិចឆេះគ្នាមែនតើអត់ដកចេញដកចេញសិនហ៎ចាចាអូមកនេះមកដេកចាដេកដេកអ្នកគ្រូឲ្យមើលព្រលឹមឡើងនោមសើទឹកកូនខ្ញុំកូនអាណារោមចេញថ្មវិញចេះយកមកមើលតួតណាតិចធូកតិចយីបាទម៉េចចង់រស់អត់ចង់បើចង់រស់ឲ្យវាលឹបទឹកឲ្យបាន8ម៉ោងចាំឲ្យវាងើបអូយកូនខ្ញុំខ្លាចទឹកចូលតែម៉ោងស្លាប់បាត់ឯនេះខ្ញុំខ្លាចទឹកឯអ្នកបារមីមកកូននេះឯងគ្រាន់ចោះទឹកទឹករីងហ្នឹងមកគាត់អំណាចខ្លាំងឯនេះកពើចាប់ជាតិអត់ទេបារមីនិយាយច្រើនទៅចាក់មួយមកជីកអូយចោះគោះធូកតិចអាយ៉ូអលីអាតាប់ទៅជក់យកអាភ្លើងទៅមាត់ទៅជាយកភ្លើងម៉ែទ្រាំទ្រាំយកអាភ្លើងទៅយកមាត់ទៅហេអ្នកយកមាត់ទៅមាត់កូនខ្ញុំរឹសអញ្ចឹងញកទៅដូចរឹសហាមាត់ហាមាត់ហាមាត់បើថប់ខ្យល់បើកសិនបើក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 អស់មកណែអូយឃើញឃើញបាទ8ចានស្រាក់តាចានស្រាក់ម៉េចចានស្រាក់ស្អីគេសក់ដាញ់សក់ដាញ់ស្មើចានស្រាក់បាត់ផ្នែកខុសសំឡេងហីអូគេសក់ដាញ់អាភ្លើចឹងបាត់ផ្នែកបួងសួងឡើងដៃទៅផ្ទះបួងសួងកូននេះបើងាប់ខាតមកឈូសហ៎មិនចាំទេចឹងចាក់ស្រាក់ដៃមកហ៎ចាក់សេះចឹងឯងបាត់រស់ចាក់សេះចាក់សេះកូនដាក់ធូវាអោបអើអាក្រក់មើលមែនអ្នកដូចកូនខ្ញុំចង់ឲ្យម៉េចអាម៉ាយនេះនិយាយទៅអោបធូគេឲ្យប្រឡងបើអត់ជាហៅតៃហងហួតទៅហើយនៅហ្នឹងឯងម៉ែទៅហៅមើលមិនអូគេលោកគេមានអ្នកមកទៀតធ្វើម៉េចក៏ឲ្យអ្នកគ្រូឲ្យតែកូនខ្ញុំបានជាខ្ញុំចុចចិត្តចេញពីយាកឡាកេះអ្នកម៉ាតានៅស្ងៀមចាយួនហើយអ្នកម៉ាអ្នកគ្រូយកដាក់ណាន់ដាក់លោកគេចាទឹកមាត់ទៅប៉ះគេចាអូអ្នកម៉ាលួយកាត់កោទ្រាំកូនទ្រាំទ្រាំកូនកុំមាត់ទ្រាំកូនកុំមាត់ទ្រាំចាំផ្លែវាហាន់ថ្នាំទៅតិចអូយអេអូយអ្នកអើយសកាត់កុំឲ្យវារើសកូនខ្ញុំអីអូខ្ញុំកុំខ្ញុំខ្ញុំខ្ញុំគេអេតាប់ថ្នាំតាប់អុយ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 អូអូហ่าថៃកោថៃថៃអុយអូនេះមែនថៃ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 អីហេបើថៃថៃកោឯងក្លងមិនបកាចឹងអាចចូលអាចចូលហើយអាចចូលអ្នកបងអើយម៉ែកូនគេម៉ែឯងនេះសិនណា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 ស៊ូមីកោខ្ញុំទឹកហើយស៊ូមីស៊ូមីអ្នកបងអើយតិចងាប់កូនគេទៅអត់អីទេកូនអត់អីវិញបកាចឹងណាបាទណែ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 កាន់ធូកកាន់ដៃធ្វើគ្នាអើយកូនខ្ញុំដាច់ទាំងហើមហើយអូដាច់ទាំងហើមមែនឥឡូវខ្ញុំជួយបញ្ចូលទាំងហើមជួយបញ្ចូលទាំងហើមផងជួយអូព្រុពើបែឃើញទេគាត់បញ្ចូលភ្លាមវាភ្លាមហេកូនមិនឲ្យកូនមួយទៀតកូនឯងបាទអូងាប់ទៀតហើយទៅទាំងហើមទៀតទៅទាំងហើមទៀតហេនំនេះធ្វើអីហ្នឹងជីអីជីលឿនម៉េចចាល់ណែណែរបងនេះឈឺណែរបងចូលមក
បើសិនជារបងមិនបានមើលថ្ងៃហ្នឹងទេផ្ទុះពោះស្លាប់ភ្លាមនេះរបងនេះទៀតធ្វើអីធ្វើអីចង់ធ្វើអីទាយមកទាយស្អីចឹងនេះរបងនេះទាយទឹកអ្ហានេះទាយបាច់ទាយក៏មើលដឹងដែរអ៊ំឯងទាយទឹកទាយទឹកអូនឯងយាយសុខបងហៅសមត្ថកិច្ចមកចាប់ឡើយមើលធ្វើអីចឹងអ៊ំហ្នឹងអ៊ំឯងស៊ីយូស្រូនអីចឹងខ្ញុំលបមើលមកថ្ងៃនេះជួយលៃលោកតិចមើលនេះអត់បានឯកូនជួយទីពុកម្ដាយមានកំណត់ស្អីនឹងយកកូនមកកន្លែងហ្នឹងមកធ្វើអីអីទេកូនខ្ញុំឈឺខ្ញុំរៀបយកតប៉ែតហើយដល់ហើយបងស្រីនោះបងស្រីឈុតសនោះថាមានគ្រូដុសកុយមាសមានអត់មានកុយមាសណាក្រងសក់ហ្នឹងមុខសញ្ញាយូខ្ញុំតាមដានយូណាទៅណាបំផុសបំផុលគេឲ្យគេមកឲ្យមកអីណាមកគ្រប់ពោជាចំណាយប្រកកអីណាមានចេះស្អីនោះហ៎ឥឡូវមកធ្វើបាក់ក្មេងអ៊ំក៏ក្មេងទូចមួយអត់ឡើងប៉ុណ្ណាណៃអូយណែបើមានកូនឬក្តៅខ្លួនអញ្ចឹងកំថាមកធ្វើអញ្ចឹងយកតែមនុស្សសុខភាពមេបាកាច់មេបងខ្ញុំឃើញគេមានគ្រូមានអីនេះខ្ញុំខំនាំកូនមកគ្រូឯងតបងកូនខ្ញុំមកទូចទៅឆែកគ្នាមកឥឡូវមកទីចង់ដល់កូនបជាធ្វើបាតគេឲ្យគេស្លូតធ្វើបាតគេយកស្អីមកផ្លុំគេគេឡើងចង់ឡើងកូនមកឈប់និយាយកូនមកដូចថងឆ្មោលឥឡូវមុខនេះយកទៅសម្លាប់ចោលមកឥឡូវមិនកើតទេខ្ញុំនាំទៅប៉ោះហើយប៉ោះអីបងប៉ោះ MyTV ហ៎អាប៉ោះ My TV នឹងតឹងឡើយនឹងមានសន្តិសុខច្រើនអឺឥឡូវចេះមកពីខ្ញុំនឹងលោបលុនពេកខ្ញុំឃើញប្អូនខ្ញុំនេះវាក្រអញ្ចឹងខ្ញុំថាមិនដឹងថាធ្វើអីឲ្យឆាប់បានលុយឬស៊ីបោកគេឥឡូវចូលគុកមែនកូនខ្ញុំនេះវាចម្លែកទៀតបងចាចម្លែកវាដុសសក់អញ្ចឹងហើយដុសសក់បោកគេបណ្ដោយទៅមានបញ្ហាអីឲ្យយើងទៅសួរទៅសួរមណ្ឌលសុខភាពមិនត្រូវចេះមកសន្តិឋានគ្រោះសក់ដុសអញ្ចឹងក៏យើងនាំគ្នាថាអូមានបារមីបាយទៅអូយនេះយកធុកទៅប្លុកទៅសុពលចុះឥឡូវខ្ញុំសួរម៉ែកាត់វិញចុះម៉ែខ្ញុំស្រីដល់ពេលខ្ញុំបើគាត់រហងៃនេះគាត់ដងបាទហ្នឹងមួយជួនកាលវាមកពីកូនគេតខាងពេទ្យមកគេដឹងឥឡូវអញ្ចឹងខ្ញុំសូមអភ័យទោសឲ្យបងប្អូនទាំងអស់គ្នាកុំយកតម្រាប់តាមខ្ញុំមនុស្សដែលខលខូចអញ្ចឹងខ្ញុំសុកចិត្តឲ្យច្បាប់គេកាត់ទោសទៅតាមហ្នឹងទៅចុះចាចាកែខ្លួនទៅល្អចាបាទអរគុណច្រើន